ចឹងពេលហ្នឹងដឹងពេលហ្នឹងគឺការមានការយើងសុខសុបាយនៅពេលណាដែលយើងចំណុចនឹងហាងផ្សេងវែងផ្សេងវែងផ្សេងផ្សេងផ្សេងចូលទៅទៅចូលទៅមិនក្បាលយើងតឹងក្បាលទីយើងតឹងដៃយើងតឹងទីយើងតឹងទៅដូចមិនណាណាតែពួតមកថាដល់ពេលសំណាអកនេះដឹកសំណាសំណាសំណាការមកបកបថានេះអត់មានរបៀបរបស់អញ្ចឹងប៉ុណ្ណឹងព្រះកំណែថាឲ្យយើងឲ្យស្មារតីយើងយកទៅកំណត់ដីនឹងហ្នឹងកន្លែងប្រជុំដីមួយចំអត់ទៅយើងមកផងមកផងមកផងសូមកំណត់ដល់ខាងចូលតែម្ដងដល់ខាងផ្សេងតែម្ដងនេះហៅរំដោះវេទនាឬក៏ទីផ្សេងពីជំនឿនេះក៏រំលឹកនៅវេទនាដោយការកំណត់ប្រជុំដីមួយចំនឹងហៅសំសំដីនេះបើជាខ្ញុំមកនេះដែលបានកំណត់ដឹងនៅខាងដើមបណ្ដាខាងចុងបញ្ចប់និងខាងចុងចូលបានវិធីហៅថាចំណុចស្គាល់និងបកតោអត់ចាំហើយការដែលយើងរៀនប្រកាន់ទស្សនៈគឺមិននិយាយច្រើនទេអត់ថាឲ្យបណ្ណាពិបាលមកធ្វើហ្នឹងណាព្រោះធ្វើហ្នឹងធ្វើហ្នឹងធ្វើហ្នឹងเป็นบางโต๊ะบางกระดานมาเสริมบางเป็นบางคนกูต้องมาเป็นเป็นคนดียังไงอะไรนี่มันมาตรงกันนะประชาชนมันเนี่ยใช่ป่ะคือกันนะเป็นนักต่อติดตาแบบมันเชื่อมกันลำตันมาตันตันมาตัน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 เนี่ยนั่นคุณภาษาตัวให้คือมามันยึดคือกันนะที่มันมาหัวมันตัวนี้เลยโอ้โหเนี่ยคือตรงยังบางหางโตบางหางโตแต่น่าจะยึดยืนใช่ไหมคือแก้ปัญหาหมดมันตายเนี่ยเราเลยอ่ะจำหลงเลยหลงเลยก็เลยไปปัญหาเพราะนั้นก็ผลที่คือมันเป็นแบบคือข้อประกาศเราจะให้เราวิยังไงมองที่มันตัวเป็นคนไปในใจไอ้ให้มันไม้ไอ้ตัวไอ้นั่นหมดบัดเป็นใจเขาจะเดินแต่เรื่องเรามันไอ้กับตัวเราอ่ะเรื่องมันให้เราปฏิบัติไปกับคนที่อะไรเยอะอย่างนี้ว่าอย่างบ้าเยอะอ่ะใช่ไหมแต่จำนั่นใช่ไหมฉันเลยเรียนเกี่ยวกับหนึ่งเรียนสมถะระยะประมาณแบบมันมีอยู่ด้วยเรื่องตาควายตรงตาหักในโตบ้าในโตเลยจิตใจมันคือคือยังต้องคอยศึกษามันในตรงนี้ก็คือยังต้องแบบเปลี่ยนขับกระเพาะประจำจะมาเพียงแต่คนลึกใดเนี่ยเราถ้าจะมาไปใช้ตัวเราแท้แต่ไอ้ผมเล็กได้ลำเลยไปขอก็และไม่ได้เชื่อสำนักแท้ใช่ไหมเราได้ยืมนั้นเราเอาไปมาเลยมามาดิฉันเราเคยแท้พอเฮ้ยนักล่าคือแท้ไปเฮ้ยคือทำมันบานจริงจังว่าแบบตัวจะเดินปุ๊บก็แบบไหนมันก็กดโม่ลงไปตุ้งไหนมันตุ้งกดโม่ตุ้งตุ้งเนี่ยมันบอกที่เนี่ยอัดใจจริงไปในเจ้าเดี๋ยวเลยนี่คือนาฬิกาแต่ยังใช้เดินออกมันเจ้าដើម្បីសិក្សាខ្លួនឯងផងហើយដើម្បីជួយដែរដល់អ្នកបឋមនៃសាសនាទាំងឡាយផងអញ្ចឹងគឺណាលើពេលណាខ្យល់ពិបាកកាលឡើងខ្យល់ពិបាកកាលឡើងគឺការទៅវាខ្លួនតែតែវាជាក្បាលយើងឲ្យអែមចិត្តគឺការជាក្បាលត្រង់ខ្លួននេះហើយដល់ត្រង់ខ្លួនទៅវាថាវត្តយកទៅយកស្នងឲ្យដាក់ទៅតែមានដៅទៅគួរកន្លែងថាចេញទៅក្នុងវងដាក់អញ្ចឹងធ្វើម៉េចថាដៃយើងគឺថាចាប់ផ្ដើមឡើងអង្គុយនៅអញ្ចឹង។ So what? វាទាញងើទៅចេះទៅមកទាញចេះទៅងាប់ទាញចេះទៅងាប់ទាញចេះទៅងាប់ឥឡូវណាត់ចង់បាក់ខំភ្លេងគាត់ចិត្តនេះចោលនឹកផងចំោះគុណដល់ដើមហើយបរិខែខ្មែរមកដល់អស់តែដល់ចូលវិញចឹងទៅចេញមកវិញចឹងទៅបាបន្តិចចោលទាំងអស់នោះខុលឡើងលើមកចឹងអស់ដើមឡើងស្រុកទៅលឿនអស់ទៅលឿនអស់ដែលវិបាកព្រមហ្នឹងនេះដល់តែហ្នឹងអាសពកាយយើងបាក់ណាស់អត់ក្នុងខ្លួនហ្នឹងយើងបាក់យើងធ្វើដើម្បីកុំឲ្យវាពិបាកនេះឲ្យខ្យល់វាបតឹងស្បាយយល់នេះតែដល់ផុតពីពិបាកក្នុងខ្លួនទៅមកដល់ខ្លួនវាលឿននឹងរងហ្នឹងតាមនៅមកញាក់ញាក់នៅទៅហើយនៅកនេះប្រកាន់ចាំស្រីកង្កែមកនៅផងទៅឲ្យញាក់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 បោកដូចជុំជាតាទៅស្ងួនមកដឹងស្ងួនធ្វើម៉េចទៅធ្វើម៉េចទៅនៅផុតពីសត្វកាយของเราទៅណាយកធ្វើម៉េចទៅអញ្ចឹងเป็นរវល់ដឹងវាចិត្តទៅចោលក្នុងខ្លួនយើងទៅចាក់យកប្រមាណបានយកប្រមាណបើចោលខាងក្រោយមកគ្មានទេមាននឹងក្បាលចំណាំក្បាលនោះចេញដឹងទៅដឹងក្បាលហើយបើចោលទៅនឹងក្បាលទៅមកគឺនឹងក្បាលនឹងទៅកុំជាតម្លាក់ចុះក្រោមហោះតែដល់កំណងហើយតែយើងជាចូលមកផងចោលវាតាមកក៏ទៅជំនួយធ្វើធម្មតាដែរអញ្ចឹងបើនៅតែរៀនទៅរៀនមករៀនទៅរៀនមក2ម៉ោង2 4ហើយ2 3 4ដល់1 3នៅត្រង់បោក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 ណាបោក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 សុំដល់ចប់បើថាវាពិបាកអស់ណាព្រោះមិនស្មារតីនឹងសម្រាប់ប្រើដល់វាពិបាកក្នុងកាយទេតែដល់ចោលវាអស់ពីក្រោមមកវាក្រៅបើមិននៅលើនេះហើយគឺចំណាំចំណាំបានចំណេញចំណាំពីព្រោះវាធ្វើតែគេយកមកទាំងកាលណាបើសិនជាគុណថាអស់ចោលលីតែមានអីមួយដោតនៅចឹងនេះនៅក្នុងចំណាំហ្មងទៅនឹងដំកែកំងយូរយូរហើយដល់នេះដល់យូរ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 ទៅតែរលាយขึ้นខ្លាំងខ្យល់នឹងចេញអស់អានទិញទៅរលាយបាត់វៃបានហ្មងបាននៅថារូបធម៌នាមធម៌វាដាច់ទៅគ្នាកន្លះមានវិញ្ញាណដឹងតើវិញ្ញាណនេះអត់ទៅចំពោះនៅក្នុងកាយទេនេះអត់ដឹងជើងអត់ដឹងដើរដឹងក្បាលដឹងដៃដឹងជើងដឹងមុនមកនឹងគឺសម្ដែងថាវិយៈខយៈវិយៈបាទិសរលឹកនេះកំណត់តាទៅខាងចុងគឺបាទិសរលឹកមកគេហៅរលឹកធំតែវាកងសោ4នគរទៅបាក់ចឹងលឹកទៅដល់គឺរលឹកអស់ចឹងទៅគឺថាតើយើងគិតធ្វើទៅស្អាតយើងគិតធ្វើទៅជាមកចាំវាកើតខ្លួនឯងព្រោះដល់ពេលហ្នឹងយើងត្រូវលើអត់រួចទេគឺយើងអត់មានដឹងថាមានដៃមានជើងមានខ្លួនមានប្រាណអីទាំងអស់ទៅទេណាគឺចិត្តគ្រាន់តែមានគ្រាន់តែដឹងចឹងភ្លឺចឹងរួចហានេះក៏រួចអីក៏រួចយកអស់ទៅមកនេះទៅហើយកាយសង្ខារលុបនឹងដែលព្រះថ្ងៃថានេះគេខូចថ្ងៃគេខូចចូលកម្មបឋមជាងគឺតែដល់ពេលបានចំណុចដល់ចាក់ទៅជួយបញ្ញត្តិមិននេះដល់រឿងអស់ហ្នឹងហើយចាក់ទៅជាជាចិត្តកណីឬបញ្ញត្តិជាបញ្ញត្តិកណីចូលបឋមជានេះដល់បានបញ្ញត្តិមកព្រោះបញ្ញត្តិរលត់នៅកាយសង្ខារណាអញ្ចឹងវាផ្លោះជាទៅមកអញ្ចឹងបានអតីខាមួយហ្នឹងមានអតីខាឧបចារមានអតីខាបឋមជាហើយក៏មានអតីខានឹងបញ្ញត្តិមកអញ្ចឹងអានឹងវាកើតឲ្យហ្មងមកយើងត្រឹមទៅបរិកម្មថាបឋមជាបឋមជាហើយនៅគេច្រឡំទៅបរិកម្មឧបេជាឧបេជាឧបេជាទៅទៅឧបេជាឧបជាឧបជាអត់ទេអត់មានទីចំណងអានោះស្គាល់ហ្នឹងព្រះឲ្យឈ្មោះទេនេះត្រង់ចំណងចោលទៅវាបានខ្លួនឯងនេះស្គាល់ហ្នឹងនេះអានឹងគេហៅរសជាតិនៃប្រតិធម៌អត្តរសធម្មរសតែធម្មទៅទៅតែឆ្នាំនេះវិញឆ្នាំអស់ហ្នឹងនិយាយហ្នឹងទៅថ្មីគឺនិយាយតាមចៅហើយខ្ញុំទៅបរិកម្មអីទាំងអស់ទៅទៅចេញដឹងចូលដឹងចេញដឹងចូលដឹងធ្វើយ៉ាងម៉េចខាងនេះដង្ហើមវែងមកទល់ខ្លីចោលច្រើនមកចូលចម្លងរហូតដល់ចោលលបោទៅស្ងប់ស្ងាត់អស់ហើយដល់ខាងខ្ញុំបានអីឧបេក្ខាទៅវត្ត បាត់តនេះនេះឧបេក្ខាទេវឧបេក្ខាដែលជាលទ្ធផលរបស់ចៅបនពលវាមានឧបេក្ខាមាន3មុទុមេខិនអក្រិតឧបេក្ខាហ្នឹងមានមុទុមានមេខិនអក្រិតឧបេក្ខាដែលយើងកើតឡើងដំបូងដៃយើងផ្លែមកទៅរលឹកហ្នឹងហើយឧបេក្ខាមុទុដូចស្ដឹងណាហើយដល់ឧបេក្ខាតាមការកំណត់យុទ្ធដាក់1ម៉ោងចឹងទៅបាន1ម៉ោងផឹកវាម៉ោងទៅបាត់ទៅវិញទៅមិនខិនដល់ពេលខាតាំងនៅជាប្រកដីដៃបែកចាំទៅលែងចិត្តចោលហ្មងឧបេក្ខាប្រឹងអើយបានមានណាមកខ្ញុំបានទៅណាបានមកចង់មួយទៅដល់អស់ដល់ពេលចលអត់ហើយចោលកងចោលទី1មិនមានទី2មិនមានទេនិយាយអស់ហើយលើកហើយលើកភ្នំព្រឹកព្រឹកហើយលើកភ្នំព្រឹកព្រឹកហើយដល់ពេលហ្នឹងខកម្មស្រីចិត្តអស់ពណ៌កាវាមិនដូចមកខំមកព្រុសពីព្រុសយើងយ៉ាងអស់ទេតែយើងបាន3ខែទៅគាត់អស់ពណ៌និយាយមិនទេឥឡូវតែនឹងទីលេងដឹងហ្មងគឺស្ងប់ស្រាប់ឈឹងថាមកយ៉ាងខាងយើងចោលវែងទៅទៀតអត់លេងហេតុអីព្រោះវិថីស្គាល់វិថីស្គាល់បណ្ដាកងចោលពីបិទស្ងប់យ៉ាងដល់ទៅពេលលើកហ្នឹងវិថីរត់វិញគោះមកលេងមួយចង្វាក់ទី1ទី2ទី3រត់ឡើងតាមចលពេលខាងដល់ដល់បានទេនេះឧបេក្ខាជាវ័នមួយនេះដែលទទួលពលសង្វរៈសង្វរៈសិលដែលមាននឹងទេអត់មានសិលទេនៅតែចិត្តនៅតែមានអភិជានឹងទូមកអញ្ចឹងនឹងណាសាយយើងរឿងគេនឹងសម្បូរផលលើអភិជាអត់តែលឹកមកនេះចេះនឹងចុះនឹងអភិជាហើយគឺគាត់ទៅចិត្តតាមរឿងគេសម្ដងរំទៅរឿងគេណែហើយដល់មិនចិត្តអន់ចិត្តប្រោគាត់ងាកណាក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 ់អញ្ចឹងហើយបាននិយាយថាត្រូវតែចំនួនខគ្រប់អរិយាបថមួយសួរពួកនិយាយអត់សួរហើយអត់មានកាយក្រោមពីដាំវត្តដាំបាយដាំទេជាទៅចប់អត់យល់ទេនេះធ្វើនៅកើតដល់7ថ្ងៃនេះធ្វើនៅកើតយើងការងារអីកំវល់អីបោះចោលអស់ហ្នឹងគាត់ទៅបែងចោលហ្នឹងបើថាទៅបែងទៅយកម៉ៅម៉ាន់ទៅបែងបាន5ម៉ោងណាទៅបែងបាន5ម៉ោងពេលព្រលឹមទៅមកថ្ងៃជាង2ដងយើងដងចិត្តទៅដងទៅបែងចោលបាន5ម៉ោងថ្ងៃ1ម៉ោងពេល1ម៉ោងបាន5ម៉ោងហើយបើយើងហាត់យូរយូរទៅយើងទៅវែងយូរចោលបានច្រើនម៉ោងបើហាត់យូរយូរទៅប្រើទីគ្រាន់តែប្រើទៅប្រើចឹងឬលែងប្រើហើយអត់ចេះប្រើធ្វើអីបានធ្វើតែឡើងដល់ពេលទៅសមាធិបាត់ហើយយើងរៀនទៅដល់ឆ្នាំម្នាក់ម្នាក់ហើយហ្នឹងទៅវត្តឆ្នាំចោលឡើងអ្នកកំណត់របស់ទេប្រវត្តិឆ្នាំចោលបាននោះយើងនេះប្រវត្តិឆ្នាំចោលចប់ហើយមិនបានហូបទេចំណេះរបស់លើកប្រវត្តិឆ្នាំចោលឆ្នាំចោលគឺយើងនេះប្រវត្តិឆ្នាំចោលមាន5ហើយទៅវិញយើងមាន5ទៅអញ្ចឹងប្រវត្តិចោលមកអញ្ចឹងដែលទៅបទៅបំបាយនៅទៅបំទឹកអញ្ចឹងហើយយើងធ្វើខុសខ្ញុំសំអារម្មណ៍នឹងយូរយូរទៅសម្រាប់ហើយគាត់ឲ្យចាំវាថានៅក្នុងសម័យណាគាត់អញមានអភិជាក្នុងសម័យនេះអញអត់សិលនៅក្នុងសម័យដើមទឹកបានទូនោះអត់សិលបើចិត្តអញខិតក្នុងពេលថាមានសិលហើយទូខ្លួនឯងថាអញមានសិលហើយនៅហើយទូខ្លួនឯងថាតើឧបេក្ខាចិត្តវាយកមកថ្ងៃកើតមកមួយម៉ោងមកប្រហែលខាងគេទៅឬក៏អត់សោះទេយល់ទេលើកភ្នំឡើងឆ្លើនមស្ការទៅកម្មថាបទទី1ចប់លើកភ្នំឡើងជួយសមាធិរំពឹងមួយពីព្រលឹមមកហើយនេះពីព្រលឹមមកដល់ម៉ោង8ពេលសមាធិនេះលើកចិត្តអញលើកមានអវិជ្ជាដែរទេ យើងជួបម្នាស់ដើរទេឬអត់តែមើលទៅអញមកព្រឹកនេះកុំឲ្យមានទៅខាងមួយអញ្ចឹងអញអត់តើអត់តមានសន្និបើសិនអត់តាមចិត្តថានឹងធ្វើតទៀតអាតាមទៅពេលណាដូចនេះត្រូវពិចារណាកាត់ពីឆ្នេរវិញមកទល់នឹងឆ្នេរនេះមកកន្លងហ្នឹងតើចិត្តនឹងមានទួនាទីមកដែរទេអញ្ចឹងដល់គោ5ដងពិចារណា5ដងដល់តនេះចាណាទៅណៃណាលើកឆ្នេរណាពិចារណាទៅខ្លួនឯងនឹងគេហៅកាយជំនះធម៌របស់ព្រះអរិយបុគ្គលនេះយើងនិយាយដល់ហ្នឹងទៅលែងនិយាយពីកាយទៅហ្នឹងទៅធ្វើវិការលែងទៅនិយាយបាត់ហើយយកទៅចិត្តទាំងអស់តែលើចិត្តបាច់ទៅលើចិត្តចិត្តទាំងអស់ចិត្តបាននៅក្នុងមធ្យមសាសនាបានទៅថាអ្នកណាចង់រក្សាសិលគឺត្រូវរក្សាចិត្តដល់ម៉ាត់ប្រព័ន្ធមកបើមិនរក្សាចិត្តទេគឺសិលមិនបរិសុទ្ធទេទឹកក្នុងស្លឹកឈូកបើអ្នកឯងចង់រក្សាទឹកតែអ្នកឯងរក្សាស្លឹកឈូកកុំឲ្យស្លឹកឈូកវាក្លាប់បើស្លឹកឈូកវាក្លាប់ទឹកក្នុងស្លឹកឈូកល្អឲ្យចូលទៅបាត់យ៉ាងណាមិញសិលដីចិត្តបើចិត្តនេះវាមិនបរិសុទ្ធវាមិននឹងទេសិលនោះក៏វាមិននៅដែរមិននៅទេអញ្ចឹងជាវ័នមួយជាទូឯងអ្នកកាន់សិលផងជាទូឯងអ្នកដាច់សិលផងឧបេក្ខាជីវ័នជាទូទៅអភិជាជីវ័នទុំនោះជីវ័នជាទូមិនមែនសិលហើយយកសួរខ្លួនឯងមើលតើមានសិលបានប្រមាណអត់សិលប្រមាណជាការអង្គុយក្នុងពលិមដល់ស្មោះនេះចឹងអត់មានសិលផងដូច្នេះអង្គុយធ្វើសិលស្នេហ៍នឹងម្ល៉េះហើយតាំងចិត្តចឹងបានគេនិយាយថាម៉េចគេនិយាយថាគិតទៅពីអារម្មណ៍ជាការវិវេកគិតទៅអារម្មណ៍ក្បោក្បោច្រើនគេមិនទៅចង់ដឹងចង់ឮទេគេមិនទៅចង់តាមបានគ្រាន់តែឃើញគ្រាន់តែឮគ្រាន់តែធំក្លិនគ្រាន់តែដឹងគ្រាន់តែប៉ះហើយនេះហាត់កុំចង់ដឹងចង់ឮទេគឺហើយមកគ្រាន់តែឃើញគ្រាន់តែឮគ្រាន់តែដឹងគ្រាន់តែប៉ះហើយធ្វើទៅប្រអន្ត្រីអញ្ចឹងគម្រាមនៅវិជារឿងណាអញ្ចឹងបានគេអ្នកធ្វើសិលដែលទឹកក្នុងសមាធិគេធ្វើកង្វល់គេគ្រាន់តែទៅគេជឿទៅខ្លួនតែមានការដើម្បីជួបបើអត់ការទេគេអត់រវល់ដើរទៅឲ្យតូចនឹងតិចដើរទៅឲ្យតូចនឹងតិចទៅពុកចេះហើយទៅបានបាយវិការហ្នឹងដើររកគ្នាហូរដើម្បីបានប្រាជ្ញទៅជុំគ្នាអ្នកមកហូបបាយហ្នឹងមិនជាអកុសលប្រមាណទៀតអូនិយាយសាបនិយាយប្រាជ្ញនិយាយជឿនិយាយផ្អែមមកវាមិនទៅឆ្ងាញ់ទេខោទៅបានឆ្ងាញ់ឯងមានអីទៅមានអីមកសប្បាយទាំងអស់គ្នាទៅទៅអវិជ្ជាទាំងអស់អត់ស្គាល់ប្រមាណខ្លួនឯងមានរបស់អីហូបនឹងទៅអត់ឡើយដើរអត់គ្នាហើយដើរអត់គ្នាយ៉ាងម៉េចយូរទៅមានមនុស្សខ្លះយកពោះទៅស្ញើគេដើរទៅចេញគ្នាទៅយកពោះស្ញើគេនោះគឺចាប់អំចិត្តអញសំធ្វើចឹងណាវាចាំមនុស្សពីរយកគ្នាស្លាវាកើតចិត្តហ្នឹងណាអញ្ចឹងអ្នកយកពោះទៅស្ញើគេកើតអភិជាអ្នកដែលទទួលការបានស្គាល់កើតទេម្ដងអត់បានទាំងអស់គឺទេម្ដងតែវាសិនជាយើងអត់មានផងទេយើងហូបជាមួយគ្នាអត់បញ្ហាយើងតែមានរស់យើងតែមានរស់ទៅបញ្ហាតែបាននេះណានេះតែល្វីនេះតែបានណាព្រោះយើងយកទៅសមាធិយូរឆ្នាំអស់ហើយយើងត្រូវយល់ដែរបើសិនជាអត់ទៀតថាលែងនេះភាសាហ្នឹងសង្ស័យច្រឡំយូរហើយដែលលោកគ្រូមួយច្រើននិយាយថាបើខ្យល់ឡើងមកឲ្យលែងចោលទៅពាក្យមួយម៉ាត់ហ្នឹងអាចច្រឡំច្រើនមែនទែនហ្នឹងគឺលោកចង់និយាយចាចង់និយាយថាយើងកំពុងដៃយើងតាមខ្យល់ ដល់ខ្យល់ឡើងមកបានន័យថាកុំឲ្យយើងទុកខ្យល់ឡើងទេឲ្យលែងក៏ដោយទៅគឺកុំដឹងអីគឺទៅតិចទៅទៅដឹងទៅលើកចាំនិយាយទាំងវិញដល់យើងដំបូងហើយយើងមិនទុកខ្យល់ក្នុងខ្លួនក្នុងពោះដល់ខ្យល់ហ្នឹងវាឡើងណែនខ្លួនណែនក្បាលហ្នឹងទៅលោកថាឲ្យយើងលែងចោលទៅវាមិនលែងចោលដល់យើងដកហ្នឹងចោលទេគឺលែងគិតអានេះអាតឹងនេះឲ្យគិតទៅតាមចោលទៅដល់បាត់ពីពួតទៅវានៅធុងតាមដូចក្នុងធុងហើយវាបាត់ពីធុងមកនៅកតាមដឹងនឹងកដឹងអាខ្យល់ដែលនៅខាងក្នុងហើយវានៅក្បាលតាមដឹងនៅក្បាលនៅទៅហើយតាមដឹងនៅទៅហើយនៅច្រមុះតាមដឹងនៅច្រមុះកុំគិតអីក្រៅពីប៉ុណ្ណឹងនឹងគឺលោកចង់និយាយថាលែងនិយាយចោលទៅហើយបើសិនខ្យល់នឹងឡើងដល់លើចំណេញណែនលើចំណេញលាស់ព្រមហើយតែយើងពីមកដឹងវិញវិញអាខ្យល់នឹងមកធ្លាក់តាមអស់វិញហើយអាហ្នឹងគឺលើសងវិញណាមិនបាន4ឥឡូវដល់មាននៅ3ណែវាមានបាន5ផងអត់ទៅនៅទៅមកទៅមករៀនទៅបុករៀនទៅដល់រៀនទៅបុករៀនទៅដល់ហ្នឹងអត់ទៅណាអញ្ចឹងដើរដល់ពេញនៅសំវ័នណាហ្នឹងទៅមកទៅមកនៅរៀនលឿនរៀនទៅដកមកវិញនៅដើរគេហៅដូចអ្នកហាត់អីនេះម៉ាស៊ីនដែលម៉ាស៊ីនរត់នៅកន្លែងគេទៅរត់រត់រាប់2ម៉ោងនៅតែក្នុងតូប4ទៅដល់មកអត់ចឹងចង់និយាយចឹងទេចង់និយាយថាបើខ្យល់នឹងបន្លាយនឹងឡើងទៅយើងដឹងខ្យល់ខាងនោះពួកខ្យល់នឹងមានប្រព័ន្ធពីរខ្យល់មួយប្រព្រឹត្តទៅក្នុងកាយខ្យល់មួយគឺជាអារម្មណ៍របស់ចិត្តខ្យល់ដែលវាឡើងមកណែនេះគេហៅខ្យល់សង្ខារតតែងកាយទេហើយកាយសង្ខារមកបែបនេះនេះមានខ្យល់មួយទៀតដែលជាអារម្មណ៍បរិហារទីចូលដែលស្ថិតនៅឲ្យដងខាងក្នុងដែលខ្យល់កាត់ដង20ចំោះបេះដូងឲ្យស្ថិតនោះគឺយើងទៅតាមយកខ្យល់មកវិញអាខ្យល់ណែនឹងកាយនេះកុំគិតវាលែងចោលទេកុំនិយាយដល់ដល់ខ្យល់នេះវាមាននៅក្នុងពោះធ្វើនៅក្នុងពោះដល់ខ្យល់វាអស់ពីពោះមកដល់ធំធ្វើក្នុងធំចំណងនឹងធំពេញដឹងចូលដឹងធំដល់ខ្យល់នោះឡើងមកដល់ក្បាលឃើញលហើយលហើយណាទៅដឹងទៅដឹងទៅកុំនឹកមកក្រោយវិញគឺកុំល្វើដឹងក្រោយនេះគឺទៅតាមដំណើរយ៉ាងទៅហើយដល់ពេលនឹកហ្នឹងទៅទៅអត់យល់ចោលអត់យល់ដល់អស់ហើយមកលឹកហេងអត់ដឹងមកអង្គុយស្ងៀមទៅទៅមានអីដឹងដែរដឹងមកតាក់នៅហ្នឹងមកគិតចោលទៅគិតដឹងប្រមាណតិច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 យូរយូរទៅតែទៅលើអាលីចូលពីក្បាលក្បាលទៀតអស់ហើយអង្គុយស្ងៀមតាមបានហើយណាធ្វើចឹងនឹងហាត់លើដឹងថាអស់2ថ្ងៃហើយអត់ទាន់បានសិក្សាទេនេះនៅអាត្មាគិតទៅឃើញនៅពិសិដ្ឋធ្វើខ្វល់ពេញទឹកពេញដីអត់មានតខ្លួនមកណាឥឡូវគិតចឹងណាហាត់គឺទៅពីធម៌ទៅរកកន្លែងរៀនខ្លួននៅហាត់ណាឥឡូវណាបាត់ផ្ទះយប់យប់ខឬផ្លូវនេះដងផ្លូវក្បាលនេះឬក៏ផ្លូវនៅចន្លោះតូចនេះតាណាក៏ផ្លូវដែរគាត់តែស្មារតីផ្លូវក្រោយនោះដឹងរៀនទេមកធ្វើទីចង្កត់ដល់បន្ទាប់មកទីចង្ក្រមសំតើយើងដើរជាងរួចទេយើងរត់ទៅជាងស្បោណាទេណាបើប្រើជើងទេបានប្រើបើអត់ទេអាក្បាច់ជើងស្ដើងយើងពាក់វាដើម្បីដើរទៅកកុំឲ្យធ្ងន់កុំឲ្យយឺតទៅដីថ្មណាអត់បើថាដើរជើងទេបានដើរជើងទេបើទៅដើរជើងទេមករកក្បាច់ជើងណាស្ដើងណាវិញដឹងបានណាបាច់ធ្វើថាមិនបានចិត្តកុំឲ្យវាឡំពេកខ្វក់ពេកផ្លាប់វារវល់ទៅយើងទៅដើរជើងហ្នឹងឯងពួកវិញមិនត្រង់វាអត់ដើរជើងទេប៉ុន្តែបើដីថ្មដើររួចចឹងទៅវិធីហើយវិធីធ្វើចឹងកុំឲ្យកង្វល់ក៏លគូតែគឺផ្លូវច្រើនហ្នឹងមិនមែនផ្លូវដើរឡានស្រួលទេគឺផ្លូវចង្ក្រមទីទៀតអាត្មាដាំដើមឈើនៅចំណុចខ្លះដែលឡានបកកាត់គឺឲ្យមានផ្លូវឡានទៅមួយដែលសម្រាប់ចូលហើយសម្រាប់ចេញតែប៉ុណ្ណឹងគឺមានមកទីចង្ក្រមទេបើសិនជាយើងធ្វើវិធីហ្នឹងរូទៅរូមកនេះគឺក្រុងបាត់វាធ្វើជាទីក្រុងទៅទៅកន្លែងចៅទៅទីសារវិញរូទៅរូមកសារតបវាយ៉ាងគ្រាន់មានកន្លែងស្ងាត់នៅបាត់ពុននោះកន្លែងស្ងាត់ស្ងៀមទេទៀតហ្នឹងលែងរោហើយនឹងសិតទីចង្ក្រមយកទៅដើមឈើទៅបុកដាំចំកណ្ដាលទៅទៅទីចង្ក្រមមក។ ផ្លូវឡើងឲ្យមានផ្សេងផ្សេងមានកន្លែងផ្សេងផ្សេងនេះផ្លូវឡើងផ្សេងផ្សេងតាមច្រកពធីព្រៃគឺឡានទាំងអស់ត្រូវយកមកតម្រៀបគ្នានៅសាលាវត្តហើយនៅខាងជាងសាលាមនុស្សទាំងអស់ហ្នឹងធ្វើដំណើរមកដល់ប៉ុណ្ណឹងដាក់ឡានទៅទៅចុះដើរអស់ទៅណាក៏ចុះដើរដែរអត់មានកន្លែងទីឡានទៅទៀតគាត់ដាំដើមទៀតទៅលើទៅវិញណាបរិចេញខាងហ្នឹងវាទៅជាកន្លែងស្អីបាត់អស់ហើយលេងកន្លែងសមាធិអត់បានទេចឹងអញ្ចឹងបកែផ្លូវច្រើននេះចង្ក្រមនេះវាអត់ទាន់ឃើញចង្ក្រមផងនៅជាលោកមើលដែរលោកមើលដល់មធ្យមប៉ុណ្ណាចង្ក្រមពីរដងចង្ក្រមពេលល្ងាចចង្ក្រមពេលព្រឹកអញ្ចឹងឥឡូវធ្វើតាមអាត្មាពិធីចម្រើនកម្មដ្ឋានឆាប់ងាយនេះគឺថាពេលពលុកឡើងគឺទឹកអីខកចោលធ្វើអីខកហើយទឹកទៅសំងំទៅសំងំហួរចឹងទៅសំងំហើយសំអាតត្រង់ម្នាក់អីប៉ុន្តែអញចាស់ល្មមឆ្លងអត់ទេអត់កើតទេអានេះទៅរហូតល្មមណាទៅរហូតទេណាអានេះទៅចុះទៅដូចគាត់ទៅចង្ក្រមហ្មងចង្ក្រមឲ្យស្ដាំមួយម៉ោងទៅបើខ្លាំងរកគ្នាណាណាចង្ក្រមនៅអត់តទៀតពេញវត្តទៅហ្នឹងហើយដែលហៅស្ងប់មកហ្នឹងឲ្យទៅឆាយវាចាំបានព្រមនិយាយណាណាហាត់ទៅហាត់អត់ចាំរហូតហ្នឹងហើយដល់ពេលចង្ក្រមរួចចឹងទៅយើងឡើងមកអង្គុយម្ដងទៀតកុំឲ្យសម្រាប់វិញម៉ោង10ទៅអត់កបឋមយើងព្រះសម្ដែងថាឲ្យចង្ក្រមនឹងអង្គុយពីម៉ោង6ដល់ម៉ោង10 4ម៉ោងហ្នឹងគឺអង្គុយនឹងចង្ក្រមអង្គុយសមាធិនឹងចង្ក្រមឲ្យសម្រាប់យកពីម៉ោង10ទេចាប់ពីម៉ោង10លៀងជើងណាសម្អាតជើងកាត់ការធ្វើហើយបីស្អៀងច្បាប់ដាក់ទៅហ្មងលើចិត្តផ្លឹកគឺដូចយករហ័សគឺនៅពេលណាយើងដេកស្អៀងទៅយើងប្រមូលចោលមកដឹកក្នុងជ្រុងយូរយូរទៅតិចហ្នឹងយករហ័សដឹងខ្លួនឡើងម៉ោង2ឬម៉ោង2កន្លះឬម៉ោង3ក៏ចេះទៅសមាធិទៀតវាសមាធិហើយចង្ក្រមបានទៅទៅមកបមកហើយមកវត្តពេលព្រឹកណាពេលព្រឹកបហើយទៅសមាធិម៉ោង2លើនេះក៏បានព្រឹកទៅអង្គុយទៅណាក៏បានទៅជួបអាត្មាជួបពីម៉ោង4ឡើងទៅម៉ោង5អាត្មាជួបនោះជួបទៅពេលនេះទេយ៉ាអញ្ចឹងគឺម៉ោង2ដែលជាងអាទាំង3ហ្នឹងគឺពេលកណាងទៅទៅប៉ុន្តែកុំឲ្យពេកថាម៉ោង3កន្លះមកជុំគ្នានេះបើលោកគ្រូនៅក្តីគង់អង្គុយណាពេលណាលោកគ្រូនៅលោកគ្រូមកបកធម៌ហើយបើអត់នៅទេយើងអង្គុយម៉ោង5នមស្ការផ្សាយនៃការយ៉ាងតិចក៏ប្រាប់អស់ឲ្យយើងមានកន្លែងប្រជុំគ្នាគឺម៉ោង3កន្លះដាច់ខាតគឺយើងប្រជុំគ្នានៅកន្លែងហ្នឹងទោះតែមានគ្រូក្តីអត់គ្រូក្តីគឺត្រូវតែមកជុំគ្នាគឺយើងមានទៅដឹងណាស្មានមានទៅដល់សម្បូរចូលតែយើងមកស្មាននេះមិនចឹងហើយវល់យើងណាមានពេលគ្រូនៅនេះគ្រាន់តែពេលនេះមកអស់ចិត្តទៅចិត្តអស់បាត់ហើយវាតាមបានដូចនៅហ្នឹងក៏បាក់ទៀតអញ្ចឹងជ្រុំដឹងលឺល្មមទៅដឹងល្មម3កន្លះមកសាលានឹងក្រោយម៉ោង5ចឹងទៅនេះគឺប្រកបដោយធម្មតាចឹងឥឡូវនេះចងចិត្តនឹងសារដង្ហើមចេញចូលដើម្បីពង្រឹងឧបេក្ខាជីវៈនេះពង្រឹងឧបេក្ខាជីវៈហើយស្មាតថានៅក្នុងសាសនាហ្នឹងឲ្យរៀនទៅរៀនដើម្បីឲ្យយល់នៅចឹងរឿងបញ្ហានេះកើតទៅយល់ហើយពីខែនេះយើងមិនកើតមិនមានធ្វើអីមានគឺវត្ថុទៅណាអត់ផងក៏ទៅសងំដែរតែមកចិត្តដំណៃយើងគឺវិធីទូមានចិត្តមួយចិត្តសង្កត់ចិត្តញឹកចិត្តមួយកកចិត្តចាប់ចិត្តចងឲ្យជ្រក់ឲ្យមកចិត្តហ្នឹងហើយនេះមកចិត្តហ្នឹងគឺវិធីចងចិត្តទូមានចិត្តសង្កត់ចិត្តមកចិត្តហ្នឹងគឺយើងរបៀបចិត្តវាហ្មងយើងឃើញកលីអីតាមទៅព្រោះយល់ទេ នេះ ចឹងបន្តចិត្តយើងនឹងវាកើតទៅណាខ្លះ វានៅក្នុងពេលថាទៅនៅក្នុងវិធី ហើយវានៅក្នុងទូមកនេះ ត្រឹមគឺតាមថ្ងៃទៅជាក្នុងណាប់តានេះ វាភាសាបាត់លើនិយាយវាតំងទៅដល់ហ្នឹង វាទៅដល់តែនេះគិតទីអស់ហើយ ទៅដល់នោះយកទៅយកច្រាស់តាមដល់មកបានអី អាហ្នឹងលើចិត្តហ្នឹងមិនចឹង វាទៅមកតាមទៅតិចនៅកំមកហ្នឹងដាច់អស់ហើយ បានទៅដល់តាណាបាគ្នាទៀតមក បើនេះទៅមកផងបានទៅដល់ទៅទៅតាមបាត់ហើយ ចិត្តហ្នឹងវិញ បើថាមើលចាំពីព្រលឹមមកស្មងនេះ មានខំយូរទេ មានអត់ចិត្តអត់ចិត្តគេទេ វាចាំបាននេះមិននេះជាប់ចិត្តទៅមួយហើយ ត្រូវអាំមកដល់ហើយ ខ្ញុំអញ្ចឹងខំខំចំចិត្តហើយផងបានអីផងដល់ណា ថ្ងៃដល់ថ្ងៃមក រស់ទៅយើងគឺចិត្តដែលយើងប្រសាបាយទៅប្រទេសឥណ្ឌាហ្នឹងណា យើងប្រសាបាយឥណ្ឌាយ៉ាងនេះ ក៏ប្រក្រោះរំដូចគេគឺអត់ដឹងជាតិអីហ្នឹងទៅហ្នឹងហើយ ទៅនឹងតែចំណែកមកត្រឹមទៅជាតិហ្នឹង អញ្ចឹងមកគេប្រសាបាយយកពិចារណាថាម៉េចត្រឹមទៅជាតិបរិធបរិសង្ខាសពយោសពភូមិមួយហ្នឹង ព្រោះហូបឡើងស្បឡើងដើម្បីការពារអវិជ្ជានឹងទួម្នាស់ហ្នឹង អត់តែមិនចឹងទេ ក៏ឡើយណាខាងវាក៏មិនហ្នឹងណាខាងទៅធ្វើវត្ត។